បាទដោយលោកអ្នកនាងបាទកំពុងតែឮនេះហើយអ្នកស្រីប៊ូសុខួរដែលជាអនុប្រធានគណៈបក្សប្រជាជាតិកំពុងតែឡើងថ្លែងសន្ទរកថានៅក្នុងសន្និសីទមួយដែលគេប្រារព្ធនៅទីក្រុងឈីកាហ្គោនៃរដ្ឋអ៊ីលីណូយសហរដ្ឋអាមេរិកនេះដើម្បីឧទ្ទិសដល់ខួបលើកទី32នៃ កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអ្នកស្រីមូសុខួរជាវាគ្មិនមើលរូបក្នុងចំណោមវាគ្មិនមួយចំនួនទៀតដែលចូលរួមនៅក្លាសក៏ចូលរួមដោយផ្ទាល់អ្នកក្លាសទៀតក៏ចូលរួមតាមប្រព័ន្ធ Zoom តាំងពីប្រទេសកាណាដាតាំងពីប្រទេសបារាំងជាដើមបាទអ្វីដែលគេពិភាក្សាជាចម្បងនោះគឺថាតើពួកគេម្នាក់ម្នាក់ដែលនៅតាមប្រទេសរៀងៗខ្លួននោះ អាចធ្វើអ្វីបានខ្លះដើម្បីជំរុញរដ្ឋាភិបាលនានាដែលខ្លួនកំពុងរស់នៅនឹងងាកមកយកចិត្តទុកដាក់ដល់បញ្ហាកម្ពុជាឡើងវិញបាទធ្វើទៅពួកគាត់មិនសូវជានមានសង្ឃឹមច្រើនទេថាបណ្ដាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះអាចកោះប្រជុំគ្នាឡើងវិញដើម្បីពិនិត្យមើលការអនុវត្តនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះក៏ដោយ ក៏ពួកគាត់ព្យាយាមតាមលទ្ធភាពដែលធ្វើទៅបានក្នុងការទាមទារឲ្យអ្នកនយោបាយនៃប្រទេសដែលពួកគាត់កំពុងស្នាក់នៅជាពិសេសប្រទេសដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះប្រើប្រាស់ឥទ្ធិពលដែលខ្លួនមានដើម្បីដាក់គំនាបទៅលើរដ្ឋាភិបាលកម្ពុជាឲ្យគោរពខ្លឹមសារទាំងឡាយនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះ ក៏ឡងទៅកិច្ចខិតខំប្រឹងប្រែងរបស់សហគមន៍និងអង្គការនានាជាពិសេសសហគមន៍ខ្មែរដែលរស់នៅឯនេះសម្បត្តិនេះ បានធ្វើឲ្យប្រទេសមួយចំនួនដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីនិងសហភាពអឺរ៉ុបជាដើមបានចាត់វិធានការជាបន្តបន្ទាប់ហើយក្នុងការដាក់គំនាបទៅដល់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាដែលរំលោភសិទ្ធិមនុស្សដែលចូលរួមរំលាយរបបប្រជាធិបតេយ្យនៅកម្ពុជាជាដើមបានក្រៅពីនោះប្រទេសមួយចំនួននោះក៏បានធ្វើសេចក្តីព្រៀងច្បាប់ដែលមានទិសដៅដាក់ទោសទណ្ឌបន្ថែមទៀតដល់អ្នកទាំងឡាយណា ដែលគេរកឃើញថាបានបង្កឧក្រិដ្ឋកម្មនិងវិនាសកម្មដល់កម្ពុជាមានការមិនចេញទិដ្ឋាការឬវីសាឲ្យចូលស្រុកគេជាដើមដោយនៅសហរដ្ឋអាមេរិកគេបានដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលរបស់ក្រុងភ្នំពេញមួយចំនួនមិនឲ្យចូលសហរដ្ឋអាមេរិកឬក៏បង្កទ្រព្យសម្បត្តិឬក៏បង្កប្រាក់កាសដែលរក្សាទុកនៅក្នុងធនាគារជាដើម កម្មវិធីរបស់សហគមន៍ខ្មែរនៅក្រៅប្រទេសមកដល់ពេលនេះនៅតែស្វាហាប់នៅតែមុខមុតក្តៅគគុកដដែលហើយជាពិសេសសន្និសីទរំលឹកដល់ខួបទី32នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលប្រារព្ធទៅនៅក្រុងឈីកាហ្គោរដ្ឋអ៊ីលីណូយនេះធ្វើឡើងក្រោមប្រធានបទរួមគ្នាជំរុញការអនុវត្តកិច្ចព្រមព្រៀងនៅទីក្រុងប៉ារី បតាមប្រសាសន៍លោកកឹមតឹងដែលជាសហប្រធាននៃសន្និសីទទីក្រុងឈីកាហ្គោនេះការជួបជុំគ្នានៅពេលនេះគឺមានទិសដៅក្នុងការបែកចែកមុខងាររៀងៗខ្លួនរវាងអង្គការនិងសមាគមខ្មែរនៅតាមប្រទេសនានាក្នុងការជំរុញទៅដល់ប្រទេសនានាអ្នកនយោបាយដែលខ្លួនកំពុងរស់នៅនឹងហើយជាពិសេសជំរុញដល់អង្គការអន្តរជាតិនានាក្នុងការជំរុញការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះឲ្យមានជីវិតឡើងវិញ ហើយឲ្យរដ្ឋាភិបាលនៃប្រទេសកម្ពុជានឹងអនុវត្តនៅក្លឹមសារទាំងឡាយនៃកិច្ចព្រមព្រៀងនៃសន្តិភាពទីក្រុងប៉ារីនេះសន្និសីទរំលឹកដល់ខួបលើកទី32នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រារព្ធនៅទីក្រុងឈីកាហ្គោនេះនឹងប្រារព្ធទៅរយៈពេល2ថ្ងៃ
ថ្ងៃសុខទី 20 ខែតុលានិងថ្ងៃសៅរ៍ទី 21 ខែតុលាឆ្នាំ 2023 នេះបាទខ្ញុំជនជាតិបុតមានសេចក្តីរាយការណ៍អំពីរឿងនេះពីក្រុងឈីកាហ្គោនៃរដ្ឋអ៊ីលីណូយសហរដ្ឋអាមេរិក